ไอ้ดึกเตี้ยสิกได้ไงอ้าพี่ประเภทสัปดาห์สลึกตรอบสมบัติเต็มเปื้ยพี่สัปดาห์สลึกตึกจัดตึกจัดตึกจัดไอ้จับตะครกควกบาลไอ้จะอัดล้อสลายเตี้ยได้นะพี่สัปดาห์สลึกตึกจัดจัดกระบาดได้เอ้พี่สัปดาห์สลึกเอาไว้ดูนะคือเด็กลาได้นะเพราะเบื้องจะจุดเจ็ดปวดไอ้ท้องสลายเกล้าได้โอ้ยเอาบัตรโดยหลันเตี้ยได้เอาปกไอ้สลามไม้ไม้สลายเตี้ยได้เตี้ยจัด พร้อมแต่เมียนเมียประรวมสัมพองนาโกนแน่มาโกนเมียนประนะเมียนตาดิเชียใบดงเนี่ยโกนนะปัจจุบันเตรียมหมดเชียมันทานเตะอามัดจากเบ็ดได้ท่าการได้ใบได้กระบอกสลายโกนได้จอบสมบัติเตะบ้ามันเอาไม้สลายเมียประตาเอาไม้เติมสลายใส่
ប្រាំងគឺជាព្រះអតិទេពដែលអាចជួយយើងបានគ្រប់ពេលគ្រប់វេលាមាសប្រាក់គឺជាសម្លាញ់ដ៏ចិត្តស្និទ្ធដែលជួយឲ្យមនុស្សយើងមានរិទ្ធមានបារមីដែលធ្វើឲ្យមនុស្សនឹងប្តីយើងតែងតែគោរពណាលោកសេដ្ឋីមីសាកាហងចង់ឲ្យអញដេមាត់ហងឯងទេអូតែលោកសេដ្ឋីនេះមាត់សម្រាប់និយាយប្រសិនបើលោកសេដ្ឋីនេះដេទៅតែបើទៅដើម្បីកុំឲ្យនាងសាកែឯងនិយាយសាំតប៉ែឥតប្រយោជន៍អូយលោកផសកចង់ដាក់ទៅសាកែផងអីមីសាកាមានការយកធ្វើក៏តនាងឯងនេះឃើញប្រុសមិនបានទេចង់ឲ្យខ្ញុំបែកក្បាលផងឯងផងថាភ្នំវាខ្ពស់បបណ្ណាចាភ្នំខ្ពស់ភ្នំខ្ពស់មីសាកាចាភ្នំខ្ពស់ភ្លេចភ្នំខ្ពស់ភ្នំខ្ពស់ម៉ែកូនកំពុងតែមានគូប្រកួតមេដងហាលវាជាអ្នកណាម៉ែមិនព្រមឲ្យកូនត្រូវចាញ់គេដល់ងាយងាយនោះទេដុំពេជ្រដ៏មានតម្លៃកាត់ថ្លៃមិនបានកូនត្រូវតែដណ្ដើមយកមកឲ្យបានឆាប់ប្រាប់ម៉ែភ្លាមមកគ្មានអ្នកណាក្រៅពីអាមេកូននាងគួងនោះទេម៉ែអាមេយ៉េបាទម៉ែកូនគឺមេឃកូនយកចំណីអាហារមកជូនអ្នកម៉ែសូមអ្នកម៉ែអញ្ជើញចេញមកផ្សារពិបាកហើយដែលត្រូវយកអាហារចំណីមកឲ្យម៉ែរាល់ថ្ងៃនោះម៉ែក៏មានប្រសាសន៍ចឹងអីម៉ែជាម៉ែរបស់កូនជាអ្នកមានគុណជាព្រះនៅក្នុងចិត្តរបស់កូនទោះជាណាស្អប់ពើមអ្នកម៉ែចេះតែដៀលអ្នកម៉ែយ៉ាងណាក៏ដោយតែកូននៅតែគោរពស្រឡាញ់អ្នកម៉ែអរណិតអ្នកម៉ែគ្មានថ្ងៃបញ្ចប់ទេនេះគឺជាកម្មអកុសលតពីជីវិតរបស់កូនមកម៉ែអាចខ្លាចទៅជាមនុស្សវិញបាននៅពេលណាដែលកូនរកចិញ្ចៀនរបស់ម៉ែម៉ែជាគេពីចិត្តាចិញ្ចឹមរបស់ម៉ែឃើញអ្នកស្រុកនឹងអស់មានចន្ទ្រាតែទៅជាដៀលកូនថាអាកូនអាសេរពើអាកូនដែលរិះខានអាកូនពុះអញមិនឲ្យឯងនៅលើផ្ទះនេះទៀតទេអញខ្មាស់គេណាស់នៅក្នុងស្រុកភូមិនេះអ្នកណាក៏គេដឹងដែរថាម៉ែអាឯងនេះគឺជាកូនពស់កេងកងហើយឯងនេះឯងនេះគឺជាចៅពស់កេងកងសត្វដាររបស់ឯងគឺជាសត្វពស់គឺជាពស់អាសេរពឹសដែលមនុស្សនៅក្នុងលោកអើយគេតែងតែស្អប់ខ្ពើមរអាអូយដល់ណាស់ទីឡើងមិញជេរប្រមាថខ្ញុំថោកទាបយ៉ាងណាខ្ញុំទ្រាំបានប៉ុន្តែមីងកុំជេរប្រមាថដល់ម៉ែរបស់ខ្ញុំឯងនេះចង់ឲ្យគេគ្រប់គ្នាកោតសរសើរថាឯងពិតជាអស្ចារ្យណាស់ព្រោះមានម៉ែជាសត្វពស់ដែលមនុស្សក្នុងលោកគ្មានមែនទេអាមេបើខ្ញុំជេរប្រមាថម៉ែរបស់ឯងឯងខឹងទេអូយលោកសេដ្ឋីនេះម៉ែនេះម៉ែចចង់ជេរលោកសេដ្ឋីនេះអញមិនខ្លងទេមីសាកែបាត់តែប្រាប់តាយ៉ាងម៉េចអាក្មេកអាកូនពស់ចាប់ពីពេលនេះតទៅឯងត្រូវដេកជាមួយនឹងសត្វគោច្រាស់បាយទឹកនៅក្រោលគោហើយគ្មានសិទ្ធិមករស់នៅលើផ្ទះដ៏ធំនេះទៀតទេអាសំឡុចខ្មៅចង់ស៊ីស្កអំពៅដែលដាក់នៅក្នុងពាងនោះគឺវាមិនងាយស្រួលឡើយវើយឯងមិនមែនជាគូប្រកួតជាមួយនឹងយើងទេអាមេកWe'll be right back.
នេះកង្កែបកុំមកស្អុយពេករីស័យប្រពន្ធយើងមកដល់ថ្នាក់ធ្លាក់ចុះយ៉ាងអញ្ចឹងទេនេះកង្កែបមែនហ្នឹងណែណែណែបងប្អូនទាំងអស់គ្នាយើងត្រូវតែស៊ើបនិងឃ្លាំមើលថាតើអ្នកណាជាបីសាច់ថាបែបហើយត្រាំត្រូវហើយបងមេភូមិពោះម៉ាយអូនកង្កែបនេះសូមផ្ញើវាស្មាជូនបងមេភូមិហើយគឺដើម្បីការពារកុំឲ្យមានខ្មោចព្រាយបីសាច់អាបទៀតបងមេភូមិជាពិសេសគឺអ្នកខ្ចងនេះដែលហើមចិត្តកើតខ្លាចអាបនឹងទៅចោះមកស៊ីពូវៀនកូនមីខ្ចងទៀតណាបងមេភូមិលោកមេភូមិខ្មោចអាបព្រាយបីសាច់ខ្ញុំមិនខ្លាចទេតែខ្ញុំខ្លាចខ្លាំងណាស់ចំពោះមនុស្សណាដែលដើរចែកចែកនិយាយដើមគេអើពូនីមានកើតមកសម្រាប់តែដើរនិយាយដើមគេនឹងឈ្នានេះគេតែប៉ុណ្ណោះក្នុងថ្ងៃណាមួយអាបនឹងចុះមកស៊ីអណ្ដាតវាជាមខានទេឯសាមមកឯសាមមកនួនអាយកត់ទិញអីនេះមិនដឹងថាទិញអីទេបាទទៅវិញហើយអូនបងមានប្រឡាក់អូខ្ញុំមកឃើញហើយគឺយើងទៅទិញផ្កាឈូកអញ្ចឹងហ៎អាចកាអ្នកខ្លាំងមកមានណាស់ទៅណាចាំមិនដឹងនេះក៏ដាច់ទេណាចាំដាក់ឲ្យគ្រប់គីឡូមកឆាប់ឡើងសិនចាចាំចាំបាទទៅហើយយ៉ាងហើយទៅចុះអូអាលឺអាលឺអាលឺខឹងតែកូនលោកសិនទៅដល់ពីសាវហើយសែនអាក់អូឈុតតាំង7តងនេះមានសម្រាប់ពួកឯស្រឡាញ់ខ្ញុំទិញយកទៅបោះជាព្រះរួចហើយបន់ស្រន់ឲ្យខ្ញុំបានជួបបរិបដែលខ្ញុំស្រឡាញ់ឲ្យបានដោយសេចក្តីប្រាថ្នាអរសាទរសាទរកាសូមឲ្យពីនាងគង់ស៊ីអ៊ីនមកជួយឲ្យអាសុយទីម៉ងលីបោអូនីណាស៊ីនេះម៉ងលីបោអាម៉ាក់នេះចង់អូមកអាចញាក់មនឡានបានអាចស៊ីនេះចាំមើលតើណាលើចាំតម៉ូតូពិតជាស៊ីនេះអាសុយទីឡើងស៊ីគង់មកអាសាទរកាកុំសឹកធ្វើឲ្យស្ដារណោះមិនអាចញាក់មនឡានបានទេចាំតើអាសុយតើចាំតើអាសុយទីឡើងមកចាំឡើងស៊ីគង់មកអរប្រាឡាជួយឲ្យញាក់ផងតើដើម្បីឲ្យអូនលីសាយយ៉ាងសប្បាយចាត់ប៉ាជារីករាយមែនទែនចំពោះបរិសុទ្ធដែលយើងស្រឡាញ់យើងហ៊ានលះបង់បោះជាគ្រប់បែបយ៉ាងដើម្បីគេដោយគ្មានសោកស្ដាយអ្វីនោះទេបរិសុទ្ធម្នាក់នោះជាអ្នកណាហើយអាគូទេណាអាម៉ាក់កាទៅធុញដល់ហើយអាម៉ាក់កាអងសាយយ៉ាណាអូស៊ីឡាញ់តាំងពីណូតូតូបមីឡែនណាអូឈឺឈឺបែកដងនិយាយអត់គេខ្មាសឡានណាស្លាញ់អូនសាយយ៉ាណាតាំងពីអូនសាយយ៉ានៅក្នុងពោះម៉ែនាងណាអើយអើយធន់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 ខ្លាំងណាស់ឥឡូវនេះចង់បើកជីសាមីនបដាទៀតតើមែនទេហ៎ទឹកខ្លាចអើយអូខេមិនគីលំសាអេទេវ៉ៃអើយណែរឿងស្នេហាវាអាស្រ័យទៅលើខាងស្រីទេម្នាក់ម្នាក់ចាំបាច់ឆ្លោះគ្នាធ្វើអីណែអ្នកណាសង្ហាគេច្បាស់ជាស្រឡាញ់នៅនឹងហើយបងម៉ាក់អីឡើយនេះចូលមន់ឬក៏ចូលមនុស្សអាទាំងពីរយ៉ាងអាគ្រឿងបេះដូងវាសំខាន់ខ្លាំងណាស់អាឡោះបើយើងបាត់តែបដោច្បាស់ជាអត់អញ្ចឹងអញ្ចឹងមិនបាច់វ៉ាក់សាយទេវ៉ាក់សាណែទៅអាមិនបាច់វ៉ាក់សាយលេអាវ៉ាក់ស៊ីណែតូណាពិតមែនហើយអ្នកនាងឲ្យតែបានជួបប្រុសម្ចាស់ស្នេហ៍មិនបាច់ឆៃនំគ្រក់នឹងក៏បានដែរ
ណែនណាជាម្ចាស់ស្នេហ៍របស់បងឆាត់ឆាយឯងអូយអៀនណាអូយឆាត់ឆាយរកអធិប្បាយបរិយាយមិនចេញទេនាងម្ចាស់បងឆាត់ឆាយប្រាប់ខ្ញុំមើលក្រោយនោះខ្ញុំអាចជួយបងបានចារូបគាត់សង្ហាសំនឹងឆាត់ឆាយអាចប្រកលកាយជូនប្រុសឆំឆាយបាននាងឆាត់ឆាយឆាត់ឆាយអូចាំមើលណាយើងដាក់លោកម្ចាស់ថានាងឯងហ្នឹងលួចស្លាញ់ប្រទៅប្តឹងលោកម្ចាស់ក៏ល្អម្ចាស់ដែរព្រោះតែខ្ញុំហ្នឹងណាចង់ឲ្យលោកម្ចាស់ទៅដឹងបរោះនោះមកឲ្យខ្ញុំណាណាស្លាញ់គេចាពិតណាស់លោកបងពិតជាស្លាញ់ខ្លាំងណាស់កូនសក់ណាស្លាញ់ក្មួយនំនួនស្ទើរបាត់មុខមិនបានទៅហើយទាំងស្អាតទាំងចរិយាមារយាទល្អគ្មានចន្លោះនេះមកពីស្នាដៃរបស់អូនរុងរឿងដែលចេះព្រៀមបដៅកូនបានយ៉ាងល្អណាស់ចាតួបីអូនរុងរឿងមិនមែនជាម្ដាយបង្កើតរបស់កូននួនក៏ដោយក៏អូនរុងរឿងនេះស្លាញ់កូននួនដូចជាកូនបង្កើតអញ្ចឹងមែនទេអូនចន្ទ្រាចាអ្នកបងរងរឿងយើងដាញ់វេលារកថ្ងៃរៀបការសក់នឹងកូននំនួនទៅកុំឲ្យអាក្មេកហ្នឹងណាវាឆោងចាប់កាយបានអូយមិនបានចេះដាច់ខាតប៉ណ្ណាំងសេះប៉ណ្ណាំងគោក្បីដំរីលាអាចប៉ណ្ណាំងបានតែបើចង់ប៉ណ្ណាំងនឹងព្រេងវាសនាគឺមិនបានចេះដាច់ខាតអូចាប៉ណ្ណែនហើយមួយសក់ត្រូវតែឈ្នះឯងប្រកាសជាចាញ់មិនអាចនិយាយបានទេព្រោះយើងមិនទាន់ប៉ណ្ណាំងផងឯងចាំតែមើលទៅប៉ុន្តែយល់ល្អឯងកុំធ្វើជាគូប្រកួតរបស់យើងធ្វើអីបើមិនសារក៏មិនដឹងដែរសោះចាំមើលមើលថាបងប្អូនយើងតែមានឈាមឪពុកតែមួយតែម្ដាយផ្សេងគ្នានោះតើមានវាសនាយ៉ាងម៉េចទៅទូយើងឈ្នះគេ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 ហើយអាយអញទៅតែមើលថាទុកសក់ឬក៏ទុកម៉េចដែលឆ្នះនោះខ្ញុំមិនបានហារ៉ាប់ផងឲ្យខ្ញុំទេយ៉ាងម៉េចទៅបាញ់ចឹងគ្នាទៅរកពូនភ្នំខ្សាច់សិនហើយណាតែនាងខ្ញុំសុំតែពូនភ្នំខ្សាច់ជាមួយអ្នកនាងសៃយ៉ាដែរដើម្បីផ្សងក្រែងរកបានគូព្រេងឆាក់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 ទៅពូនភ្នំខ្សាច់សងប្រចាអ្នកនាងខ្ញុំមិនចង់នៅសកែបបងសួនទេតោះតោះឆាប់ទៅអញយឺនឡើងយើងឈ្នះហើយឯងឃើញទេសមត្ថភាពត្រង់ឯងមិនមែនជាគូប្រកួតរបស់យើងទេអ្នកណាជាអ្នកចាញ់យើងជិះរៀបការជាមួយនួនហើយរៀបការឯនួនរៀបការតើវាអាចកើតឡើងបានទេសម្រាប់ថ្ងៃនោះបងដឹងថាសេចក្តីស្រឡាញ់របស់អូនព្រមទាំងបេះដូងអូនបានប្រគល់ជូនបងអស់ហើយ
ើយបងក៏ចាក់សោវាទុកក្នុងប្រអប់ដួងចិត្តបងដែរប៉ុន្តែឪពុករបស់អូនលោកពិតជាមិនយល់ព្រមទេព្រោះបងមានម្ដាយជាសត្វពស់សណ្ដានពូជអម្បូរគឺជាពស់សេចក្តីស្នេហាដែលអូនបានឲ្យទៅបងគឺជាសេចក្តីស្នេហារបស់អូនតែមួយហើយរឿងផ្សេងទៀតអូនមិនដឹងទេអូនគ្រាន់តែដឹងថាអូនស្រឡាញ់បងណាស់មែនបងនិយាយពីសេចក្តីស្រឡាញ់នៅពេលនេះគឺបងស្រឡាញ់អូនតែម្នាក់គត់ស្រឡាញ់ស្មើនឹងកាយភ្នែករបស់បងខ្លួនបងស្រឡាញ់អូនអូនគឺជាជីវិតរបស់បងប៉ុន្តែបងគិតថាបងមិនស័ក្តិសមនឹងនួនទេព្រោះបងគឺជាកូនពស់កូនសត្វពស់ដែលអ្នកស្រុកធ្លាប់តែដៀលមន់និយាយផ្សឹងតែចិត្តខាងក្នុងវាផ្សេងវង្វេងព្រោះចង់បានឋានៈកូនប្រសាសេដ្ឋីដូចជារឿងសុភីទន្សាយអញ្ចឹងវាខំប្រឹងធ្វើពុតជាស្លាប់ដើម្បីឲ្យយាយរើវាដាក់ក្នុងល្អីហើយវាក៏លួចស៊ីចេញអស់រួចក៏បោចចូលព្រៃបាត់ប៉ុន្តែរឿងរបស់ឯងនេះវាមិនដូចជាទន្សាយនោះទេហើយជឿនេះក៏មិនជាយាយដែលទូលល្អីនោះដែរនោះណាជាគូតំណែងរបស់យើងទោះបីជាឯងខំប្រឹងយំស្រែកបង្ហូតទឹកភ្នែកក៏នោះនៅតែរៀបការជាមួយនឹងយើងដដែលសេចក្តីស្រឡាញ់គ្មាននរណាអាចបង្ខំឬប្លន់យកពីបែរដងបានទេនួនបងក៏ចង់ដឹងដែរថារវាងបងហើយនឹងអាម្នាក់នេះអ្នកណាជាអ្នកឈ្នះឯងក៏ត្រូវដឹងដែរថាអ្នកដែលឈ្នះម្នាក់ឯងគេមិនហៅថាអ្នកឈ្នះទេអូនសាយយ៉ាជប់សិនឡានវារឿងចង់ពឹងពាក់មួយបានទេពឹងពាក់ពីរឿងក៏បានដែរប៉ុន្តែក៏ផ្លេចរឿងឡានឲ្យបើគេអូខ្ញុំឲ្យពីលាអូគុណហើយឡានឲ្យបៃគេអូខ្ញុំឲ្យបួងលាអូមានបញ្ហាទេហៀឆេងលឹបអូកុំហៅហេអីណាហៅបងសិមឡាញ់តែមួយឡងទៅអូនសាយយ៉ាអានេះជាប្រាក់បងថែមអូអាមិនថាមកអស់លុយហើយហ៎តែអាចឆេងលឹបហ៊ានបកកាត់មកកាត់បលឡានបកអាគ្មានម៉េចទេមកពីអូននឹងមីងលុយអាឡានថ្ងៃនេះមានអារម្មណ៍ចង់វាយក៏ចប់មកតែមានបន្តណាមកនេះគេបាំងសួរបោះកុំចង្អុលមកឡានណាហើយលើចង់យ៉ាងម៉េចចង់យ៉ាងម៉េចហើយលើចង់យ៉ាងម៉េចនិយាយលេងទេខ្ញុំនិយាយលេងទេខ្ញុំខំខ្ញុំខ្វាក់ខ្វាក់ខ្ញុំខ្វាក់ខ្ញុំខ្វាក់ខ្វាក់អូចង់ដៃវាខ្ញុំខ្វាក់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 ខ្ញ
ង់ដឹងណាស់ថាតើបរិះណាមិនផ្ដោតសេចក្តីស្លាញ់ដល់បរិសុទ្ធជូននៅនាងនោះនៅនាងស័យយ៉ាសូមឲ្យខ្ញុំសំតាមអំណរប្រាថ្នាជួបបរិះដែលល្អស័យយ៉ាតោះត្រឡប់ទៅផ្ទះវិញលីហេតុបង្កើនតោះអត់អត់ឆាឆាសាខ្ញុំខំតដែររកអើខ្ញុំកំពុងតពូនភ្នំខ្សាច់ណាអ្នកបងតើបែរឬអត់ណាអត់ទៅខ្ញុំទៅមួយថ្ងៃទេតបងឆាឆាយើទៅចុះឆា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 អ្នកនាងណឹមនួនទៅបាត់ហើយមកប្រយ័ត្នលោកម្ចាស់ឆាទៅកុំភ្លេចបណ្ណាជួបខ្ញុំណាអីទៅសិនហើយម៉េចគេមិនស្រឡាញ់ទេមីកូនកំពុយថាហេតុអីក៏ទៅជួបអាកំពុយពោះនោះពុកសែនខ្មាស់គេខ្លាំងណាស់វាមិនស័ក្តិសមនឹងកូនទេវាស្រឡាញ់កូនព្រោះឃើញកូននេះជាកូនសេដ្ឋីហើយបបាក់ណាស់លោកប្ដីអ្វីអ្វីគេអាចកែបានតែបើចង់កែនិស័យរបស់មនុស្សនោះគឺវាពិបាកបន្តិចហើយព្រោះអីនឹមនួនគេមានចរិតកាត់ទៅហមម្ដាយនិស័យបោខំភ្លើតភ្លើនចង់ចូលជាមួយវងក្អែកនោះគឺអានិស័យថោកទាបនោះគឺបងមិនព្រមចិត្តដាច់ខាត់ប៉ិនជាធំត្រូវហើយមានអំបោជាសេដ្ឋីមានកិត្តិយសតែស្រឡាញ់អីអាមនុស្សអំបោសន្តានជាពួងអើយ៉ាងម៉េចដែរក៏នំនូនអូយអូយគួរឲ្យខ្ពើមគួរខ្លាចខ្លាំងណាស់នូនតាមីវាល្អជាបងប៉ុណ្ណាទៅបានជីនួននៅតែស្រឡាញ់វានោះត្រូវហើយអ្វីដែលបងមេឃមានគឺបងសុខគ្មានប៉ុន្តែអ្វីដែលបងមានអាមេឃវាក៏គ្មានដែរចៃដត់អីអ្វីដែលបងសុខមានគឺខ្ញុំមិនត្រូវការខ្ញុំបានជម្រាបបងហើយថាសេចក្តីស្រឡាញ់សេចក្តីស្នេហាមាននរណាអាចខ្លាំងឬសុំតិចដល់បានទេសុំទៅផងមើលចាស់វាចាស់ព្រះអើយលោកប្តីបងមើលចាស់ស្ដាប់នៅតែជាមើលដល់ភ្លេចមើលចោលមីខ្សួយមីឆាឆៃផងឯងជិះចូចឲ្យនឹមនួនទៅជួបអាមេមែនទេអត់ទេលោកម្ចាស់អារឿងស្នេហាមិនចាំបាច់មានអ្នកណាជិះចូចទេទៀតពួកមីហងឯងហ្នឹងណាចាំតែប្របងបាយទេចាប់ពីថ្ងៃនេះតទៅត្រូវឃ្វាលនំនួនកុំឲ្យជួយអាខ្មែរសោះលើទេចាលោកថៃថៃនេះឃ្វាលដោយគោដោយក្បីមែនទេទៀនអើយពួកមីក្បីពួកមីហងឯងល្ងងដូចមេក្បីក្នុងក្រោលអញ្ចឹងអូតំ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 សេដ្ឋីនេះសេដ្ឋីនេះកំពុងតែមានពោះមានកូនផងកុំលើកជើងលើកដៃផ្ដេកផ្ដាសប្រយ័ត្នកូនកើតមកវាមិនគ្រប់ខែទៅអូអាយទៅមីកំពោតក្មួយសុកកូនប្រុសត្រូវតែក្លាហានស្រីស្រីតែអញ្ចឹងឯងពេលនេះមិនស្រឡាញ់ទេប្រយ័ត្នទៅដល់ពេលគឺរកតែទៅណាមិនបានផងមើលតែមីងឯងទេដឹងហើយនៅហ៊ាននិយាយលេងសើចទៀតកូនស្រីលួចតែមានសហាយប៉ុណ្ណឹងហើយឯខ្ញុំនេះជាស្រីធំទៅស្អាតល្អបរិសុទ្ធមិនដូចកូនស្រីបងទេប្រកាសហើយលោកម្ចាស់សេដ្ឋីនេះជាស្រីគ្រប់លក្ខអ្នកស្រុកគេសរសើរគ្រប់គ្រប់មាត់ខ្ញុំឮផ្ទាល់តែជាណាលោកម្ចាស់ខ្ញុំប្រាប់បងហើយណាត្រូវចាត់ចែងនាងនឹមនួនឲ្យបានរៀបការជាមួយឈ្មោះសុខតែយកតែមកយកមកអត់ទេទេអូយចាំបងចាំបញ្ញាអន្តរក្រាមចឹងទេហើយទាញទៅមើលថានាងខ្យងកើកូនមកប្រុសឬក៏ស្រីខ្ញុំមិនដឹងទេប្រហែលជាកូនប្រុសហើយព្រោះខ្ញុំស្រឡាញ់កូនប្រុសអូបញ្ញាប្រកាសមកកាត់ប្រុសខ្ញុំណាហេតុអីមានខ្យងស្រែកខ្លាំងម្ល៉េះពុកកាលពីម៉ែកាត់ខ្ញុំមកស្រែកខ្លាំងចឹងទេពុកអើយកុំស្រែកអ្នកណាកើតកូនមកវិធ្វើដូចតែគ្នាតែខ្យងអើយទ្រាំទៅហោះប្រឹងឡើងប្រឹងឡើងប្រឹងហោះឈឺណាស់អើយ
ៀតអញ្ជើញទៀតចងកាត់ឡូវហើយកាត់ឡូវហើយចងតិចទៀតមកកាត់ឡូវហើយកាត់ឡូវហើយចងអូចងមើលចងកាត់ហើយកុំប្រងណាស់ចងអូអូអើយឲ្យតែមៀកមៀកល្អណាស់ចងអូយកាត់ហើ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 យតែឯងឈ្មោះស្ដាមហួតខ្លួនឯងនឹងឈ្មោះខ្ចោហួតដល់តកូនខ្លួនឯងឯងដាក់ឈ្មោះវាចាំទៅណាអូយអាចៅអូយឆៃផោអូយអូយបាទទៅទៅបាទដឹងថាតើអ្នកណាជាអាបមើលហេះត្រូវដំដាលទៅទៅណាទៅហេះហេះលោកអ៊ំពិតជាសន្យាថានឹងរៀបការនៅបេថ្ងៃទៀតមែនទេណាម៉ែអូយពិតណាស់កូនម៉ែម៉ែរកតាពេលរៀបចំខ្លួនហ្នឹងមិនទាន់ផងព្រោះទៅអញ្ជើញភៀវឲ្យអូមកស្រុកមកភូមិនេះតែម្ដងម៉ែកូនប្រសាជាកូនសេដ្ឋីម៉ែសប្បាយចិត្តស្ទើររីកខ្លាំទៅហើយបេថ្ងៃទៀតខ្ញុំនឹងខ្លាចជាប្តីរបស់នឹមនួនហើយយ៉ាងម៉េចទៀតម៉េចបាត់ឆោលួចស្ដាប់ហើយឆោធ្វើត្រង់បែបនេះច្នៃអ្នកប្រុសសក់មែនទេណែសក់ច្រលែនកំចង់មកប្រៀបធៀបជាមួយនឹងស្ដាច់ហង្សស្មៅជើងក្រាស់ដុះការកន្ត្រើយគង់មានថ្ងៃណាមួយគេបោចដុតមិនខានអូស្មៅជើងក្រាស់ជួយថែរក្សាអ្នកម៉ែផងម៉េចកូនដល់ពេលដែលម៉ែត្រូវត្រឡប់ទៅវិញហើយថែរក្សាខ្លួនផងណាកូនម៉ែកូនមិនចង់ឃ្លាតពីម៉ែទេម៉ែកូនចង់ដែរកូនម៉ែអញ្ជើញចុះម៉ែថែរក្សាខ្លួនផងណាម៉ែកូនកូនចង់ដែរកូនត្រូវតែថែរក្សាខ្លួនឲ្យបានល្អម៉ែកុំឲ្យប្រពន្ធចង់ឲ្យបកូនគេធ្វើបាបកូនសូមម៉ែកុំបារម្ភពីកូនអីម៉ែម៉ែ
លាហើយមេតារសាខ្លួនណាកូនម៉ែម៉ែម៉ែតារសាខ្លួនណាម៉ែម៉ែលាហើយកូនម៉ែជីវិតគឺបាត់នេះណាបងប៉ុន្តែអ្វីដែលសំខាន់គឺយើងមិនត្រូវចុះចាញ់នឹងព្រំលិខិតទេអូនមកជួបបងក្នុងសភាពបែបនេះលោកពុកអូនពិតជាមិនសប្បាយចិត្តទេអ្នកមានគុណអូនត្រូវតែគោរពប៉ុន្តែបញ្ហាបេះដូងជារឿងសំខាន់អូនបានប្រាប់បងហៃមេឃថាអូនស្លាញ់បងបេះដូងនិងសេចក្តីស្នេហារបស់អូនមកប្រកល់ជូនបងអស់ហៃមេឃមានន័យសេសសល់សម្រាប់បរិណាផ្សេងទៀតទេនួនក្នុងលោកនេះគ្មាននារីណាល្អដូចអូនឡើយបងសូមស្បាត់ចំពោះមុខនោពុកថាបងស្រឡាញ់នួនតែម្នាក់គត់នៅក្នុងជីវិតនេះយ៉ាងម៉េចទៅនួនក៏បីជាមានឧបសគ្គយ៉ាងណាក៏ដោយក៏អូនមិនខ្លាចដែររនាំងបានណាស់មានអធិបុលរឹងមាំប៉ុន្តែនៃចិត្តស្នេហារបស់អូនទេអាចតែបានរៀបការជាមួយបងទោះមួយប្រព្រឹត្តតែស្លាប់ក៏អូនសុខចិត្តដែរព្រោះអូនខ្លាចជាប្រពន្ធរបស់បងហើយចំណាយជីវិតបងក៏ហ៊ានលះបង់ដើម្បីអូនដែរនោះបងស្រឡាញ់អូនខ្លាំងណាស់បងស្រឡាញ់អូនទោះមួយដង្ហើមស្លាប់ក៏បងនៅតែស្រឡាញ
សាយ៉ាអ្នកនេះមានការអីទើបមករកខ្ញុំទាំងយប់ដូច្នេះខ្ញុំគ្មានឱកាសជម្រាបបងម៉េកទេហើយនៅក្នុងយប់នេះខ្ញុំដូចជាដេកមិនលក់សោះមិនដឹងជាយ៉ាងម៉េចទេនៅក្នុងអារម្មណ៍របស់ខ្ញុំហើយអញក៏ដេកមិនលក់ដែរអាម៉ាត់អេអាយក៏ប្រាប់លិតឲ្យសោះដែរថាអាយដេកមិនលក់ដោយសារដឹកអូនសាយ៉ាឲ្យសោះដែរអេរឿងបេះដូងខ្ញុំមិនអាចប្រាប់អាយបានទេអាម៉ាត់អូយប្រាប់ហើយខ្ញុំចេះហើយរកលិតដេកមិនបានទេអាមិនដឹងជាមានភាសាស្នេហាស្នេហាចុះតែវិភាសាមានក្នុងចិត្តតែអាចខ្លងណាស់ដែលមនុស្សតែអាចចាំបងកូនមិនក៏មកដេកចាស់លិនដែរអាក៏ពិបាកវិភាសាគ្នាពីគ្រឿងស្នេហាដឹកដែរឯងនិយាយទីដែរមកពីឯងនឹងមិនទាន់ចេះមានស្នេហាដែរអាឡោះបើឯងមានស្នេហាដែរឯងក៏ដេកមិនលក់ដោយអាក៏ដឹងជើងចឹកដែរអេស្នេហាខ្ញុំចង់តែស្រែបាយផែនដីទេអូលាត់បាត់អាយទៅស្រែកឲ្យបាយផែនដីផែនដាក់អីទេលាត់បាត់ជួបអូនលីសាយ៉ាណាអូលាត់នឹងសារភាពប្រាប់នាងត្រង់ត្រង់ថាលាត់ស្រឡាញ់នាងអូព្រះអាឡាអើយជួយលាត់ផងតើព្រះអាឡាអាយ៉ាបោះយកនេះព្រះអាលិនអាឡោះសាអាយ៉ាបោះយកនេះម៉ាម៉េនៅយប់នេះអូនប្រែខ្លាយជានារីក្រមុំដែលធ្វើឲ្យខុសទំនៀមទម្លាប់ប្រពៃណីប៉ុន្តែចិត្តនិងសេចក្តីស្រឡាញ់របស់អូនសំសារភាពប្រាប់បងម៉ែកថាអូនស្រឡាញ់បងស្រឡាញ់ខ្ញុំគ្មានបរិះណាដែលនៅក្នុងចិត្តរបស់អូននោះទេម៉េចគឺជាទេវបុត្រដែលអូនមិនអាចបំភ្លេចបាននៅយប់នេះអូនមានសេចក្តីក្លាហានហ៊ានសារភាពប្រាប់បងពីចិត្តស្នេហ៍របស់អូនប៉ុន្តែសេចក្តីក្លាហានរបស់អូនវាយឺតពេលហើយក្តីស្រឡាញ់របស់បងបានប្រគល់ឲ្យនារីម្នាក់រួចទៅហើយតើនារីណាទេដែលបងស្រឡាញ់បងបានសន្យាជាមួយនាងថានឹងរៀបការនៅយប់ស្អែកនេះសាយ៉ាអូនដកក្តីស្រឡាញ់របស់អូនវិញចុះទុកប្រគល់ឲ្យបរោះណាដែលមានចិត្តបរិសុទ្ធចំពោះអូនបងគ្មានសិទ្ធហាមអូនមិនឲ្យស្រឡាញ់បងនោះទេទោះជាបងមិនស្រឡាញ់អូនក៏ដោយអរគុណសាយ៉ាដែលស្រឡាញ់ខ្ញុំប៉ុន្តែជាតិនេះបេះដូងខ្ញុំមានតែមួយមានតែមួយសម្រាប់អូនងួនតែម្នាក់គុណនួនបាននួនជាមិត្តសម្លៃរបស់ខ្ញុំនួនមានសំណាងជាងខ្ញុំទាំងជីវិតកក់ក្ដៅទាំងសេចក្ដីស្នេហាប៉ុន្តែចំពោះខ្ញុំសាយ៉ាក្នុងលោកនេះបរោះល្អល្អមានច្រើនណាស់អូនយកសេចក្តីស្រឡាញ់របស់អូនទុកជូនបរោះណាដែលគេស្រឡាញ់អូនពិតប្រាកដចុះកាអលឡនច្បាស់ជាស្រឡាញ់អូនសាយ៉ាហើយទោះបីជាអូនសាយ៉ាឲ្យលិតកែងទឹកឡើងលើភ្នំក៏លិតក្រមដែរចុះបានាងឲ្យឯងទៅចាប់ក្ពើចាប់ខ្លាតើឯងព្រមទេអើបោះយកព្រះអាឡាអើយស្រែហាហេតុអីក៏ចាប់បាច់ចុះចាប់ក្ពើចាប់ខ្លាទៅឯអះអញ្ចឹងទុកឲ្យគ្នាវិញសាយ៉ាត្រូវធ្លាក់មកលើអញហើយអាម៉ាត់អូលិតតែបិមុតស្ដាយត្រង់មិនជាពើនេះឯងតែអត់កើតអាវ៉ាក់ទៅណាអាណាអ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 ាទៅណោះអាម៉ាត់ដោះចោលអានេះទៅអើយលឿនបោះយកកាទេចាប់ទៅលាត់កាទេចាប់ឡាត់ចាប់ខ្លួនខ្លួនទេបើបើលេចដៃលាត់ទៅមើលហូយលាត់អត់ហ៊ានទៅចាប់អាទេបាក់អាប់វាឃើញបុកលាត់ណាវាវាក់ថ្មីចាប់ពើវាវាក់តាអូយអូនសាច់ចាស់ច្បាស់ជាអត់ស្រឡាញ់លាត់ទេអាម៉ាត់អញសង្ស័យថាអាបនោះគឺជាសំទៀតហើយនិយាយសពហ៎អូយអូយនិយាយសពជាអាបហ៎ឲ្យលាត់ទៅហើយដល់អត់
បាទតែឡើងចាំមិនដឹងចាំអញផងអានអាថាអញជាអាបអានអាថាអញជាអាបអញចង់ឆេបវៀនអានថាអញជាអាបខ្ញុំត្រូវតែចាប់យាយឯងយកទៅពិសោធន៍តែមែនដល់ថាអាបឬមិនអាបប្រកបណាពួកឯងចេញពីក្នុងផ្ទះឯងស្ងៀមចេញទៅអាឯងមិនមែនអាបទេអូយណាណាអូនប្រអាបហ៎យាយនឹងហើយគឺប៉ះជាអាបមិនមែននោះព្រោះនៃទឹកធូររបស់ឡាននេះឃើញច្បាស់គឺយាយដឹងក៏ចេញមកលៀនណាស់ទឹកពោះវៀនពោះតាំងអូទាំងតោគួយខ្លាចណាស់គឺឯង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 ដែលកោតថាយើងជាអាបឥឡូវយើងចោលស៊ីដាតឯងចាក់ស៊ីដាតទៀតឡានមិនមែនជាសត្វធាតសម្រាប់ឲ្យគេឯងបាក់ទេអើយអូយឯងនេះបកែអួតអាងត្រាត់បាក់ដូចជាបងឯងអញ្ចឹងតែបើឯងត្រាត់បាក់ចុះទៅចាប់យាអាបទៅអូយចាប់ទៅតែមានកង្កែបឯងត្រាត់បាក់ចុះទៅចាប់អាបខ្លួនឯងតើអើយយកមកត្រាត់បាក់ទេយកមកចាប់ឡើយនេះឯងនេះខំប្រឹងធ្វើជាអ្នកក្លាហានប៉ុន្តែចិត្តដូចចាស់ហើយឡានដោយសំឡៃតែអីអីមិនដោយសំឡៃតែមានកង្កែបណែមានកង្កែបឯងដឹងតែមានកង្កែបថាស្គប់នេះណាមានកង្កែបឯងល្បីខ្លាំងណាស់អើយើងល្បីអញ្ចឹងល្បីខ្លាំងតិចចុះនិយាយដើមគេណាអើពីនេះចាប់ឡានលោកតែចាប់អាតែចាប់អាឃ្លៀបទៅបងអើយចាប់អាចាប់អាអើយមកអើយយាយអើយចាប់យាយអើយចាប់ទៅឡើងគូអើយអាទេយាយអើយយាយចាប់អូយយាយតែយកយកយកទៅចាប់ទៅយាយតែមកអត់ទៀតទៅណាបងមេពូឃើញចឹងតែត្រឹមត្រីទៅធោះគូមកធ្វើដើម្បីអូនកែឯងហេតុអីក៏នាំគ្នាចាប់គាត់បង្កើនពួកយើងសង្ស័យថាគាត់ជាអាបអាបតែយើងមានភស្តុតាងទេថាគាត់ជាអាបកាលពីយប់មិញខ្ញុំបានឃើញនៅសាយាគួរឲ្យខ្លាចហើយស្អប់ខ្ពើមទៀតផងអាមែនហើយបងសាយាបងម៉ាត់ក៏គាត់ឃើញដែរលែងលើគាត់ថាអាបតលុកលុយតែបងសាយាទៀតផងមិនអីទេឡោះអាវាមិនចេះស៊ីមនុស្សទេចော့អាវាបាក់អីវិញចော့អាចាបងហើយមិនមាត់អូនឯងប្រឡាក់សុទ្ធតែឈាមអញ្ចឹងខ្ញុំធ្វើមាត់វាខ្ទាតប្រឡាក់ហ្នឹងវាខ្ទាតត្រូវហ្នឹងបងអូហើយអញ្ចឹងបងទៅស្រែឯណាចាចាំអូនធ្វើម្ហូបឆ្អិនអូនយកទៅជូនបងរាត្រីនេះជារាត្រី300ខ្ញុំនឹងអូននួនបានរៀបការជាមួយនឹងគ្នាដូច្នេះសូមវិញ្ញាណខណ្ឌរបស់លោកពុកជួយឲ្យពរជ័យដល់កូនទាំងពីរផងសូមទេវតាទាំង8ទិសអាលោកអរិយអ្នកតាម្ចាស់ទឹកម្ចាស់ដីព្រះគង្គាព្រះធរណីសូមមេត្តាជួយធ្វើជាសាក្សីថាខ្ញុំទាំងពីរនឹងក្លាយទៅជាប្តីប្រពន្ធនឹងគ្នាចាប់ពីពេលនេះតទៅមីងឯងមកពីណាមីងមកពីហោអូមឃើញឯងចាខ្មៅមកពីណាដែរអូអូមយ៉ាងណាហើយមីងញ៉ាំអញបានណៅមកណាមកពីលើហ្នឹងណាយកទៅជូនអ្នកផ្សេងឯងនិយាយស្នាឆៃអាខ្មៅអញ្ចឹងព្រមមែនមីងងាយអូលោកមេភូមិអើយលោកមេភូមិអូយខ្មៃកន់នេះបាទមីងកង្កែបលោកមេភូមិអូនេះក៏កែបទៀតឲ្យទៅណាមកឲ្យណីនេះ
អូជួយកលឹកស្លាំងអូណែបោះពីភូមិកំកែបយកខ្នៅមកជូនគឺថាផ្អែមឈ្ងុយឆ្ងាញ់ទៅអូអរគុណណាស់នាងកំកែបអានិយាយអញ្ចឹងនាងកំកែបចេះធ្វើឈ្មោះបង្កើតកូនជ្រូកទេព្រោះខ្សែនេះមានជ្រូកខ្ញុំពីគ្រប់ខែអូមិនចេះទេកំកែបចេះតែច្បាច់ខ្ញុំច្បាច់ជើងមីងកែបឯងខ្ញុំដឹងហើយជំនាញនិយាយដើមគេទៅប្រកែអូយក្មួយកនពាកប៉ិតរែងស្លែងអូយយ៉ាអូអូអូខ្យល់រ៉ាអត់បងទីបងណាណែសុំតិចមកអូខ្យល់ទៅបានមួយខែទេបញ្ចាក់តោះកុំអីចាំឲ្យបងតិចមកកុំអីអូនឯងឥឡូវដូចជាប្រឡែងដល់ហើយនេះនូនសូមឲ្យខ្លាយទៅជាភរិយារបស់បងក្នុងពេលឥឡូវនេះនូនអូនសូមបោះជាបេះដូងរបស់អូនជូនបងនៅក្នុងពេលនេះហើយព្រោះមិនដឹងថាថ្ងៃស្អែកមានរឿងអ្វីកើតឡើងទេមកដង្ហើមស្លាប់ក៏អូនហ៊ានលះបង់ដែរនួនសេចក្តីស្លាប់គ្មានណាអាចហាមឃាត់បានទេប៉ុន្តែសេចក្តីល្អនិងសេចក្តីស្មោះសរវាមិនងាយស្លាប់បានឡើយស្នេហាបងនិងអូនទោះជាមានឧបសគ្គយ៉ាងណាក៏បងមិនខ្លាចដែរនៅពេលនេះបេះដូងជើងទាំងពីរសូមរំលឹកបញ្ចូលគ្នាឲ្យតែជាបេះដូងតែមួយណាមែនអូយទៅនៅណាអាប់របស់តតមកណានឹងហើយណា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 ណ
ับด้วยนะอ๋อไอ้หูยเดินมาปุ๊บยายซ้อมเหมือนแม่จะอาบที่ปุ๊บตายายซ้อมเหมือนแม่จะอาบตาเนี่ยนะเต๋ออู้ถวยคลาดนักเหมือนก่อนมาให้จมิ้งกับกายไปติดดังเหมือนก่อนไม่เนี่ยนะอาบนู้ต้องยายจังเรียบบัดบ้างมาหาเกตติโยระบ้างไม่อาหายแม่เต๋อบ้องเมพุ่มก่อนก่อนเมื่อไรก่อนยายเอ้ยมิ้งไอ้จังจะตัวสายใช่พูดอัมโบอันเตยอาบอ่อนเลยซาตาห้องไอรักตามเพื่อนมิชุนตาห้องกันตรานะเมียนกันเตยแหละนะกันเตยมารายเวียนนักนะถอยสักนิดที่เมียนปงตรงปงจากปงตรงโป้ตรงสันลังไม่ที่เตยสันลังกับโป้ทับเตียบสักเลยฉันอาเซอร์เปิลตะเวงให้เด็กปีกบาลเนี่ยปองเกียรียงจำท้องเพราะเวียนที่เมียนพูด
អញមិនដែរថោកទៀបដោយហោកឯងទេមីខ្លួនមកអញនេះបាក់គេពេញភូមិហោកឯងប្រតិការទេមីខ្លួនហាញនឹងវាយពីក្បាលនេះឲ្យស្ទាត់តែងាត់ចូលតែកុំធ្វើបាបយ៉ាងនេះលោកម្ចាស់មិនគួរធ្វើរបៀបនេះចំពោះអ្នកនាងទេតើពីមានប្រពន្ធចង់មកផ្លេចអាហារក៏ដើមម្ចាស់ស្នាមឈាមឲ្យពេញខ្លួនគួរក្លោចិត្តណាស់ហើយដូចសត្វធាតស្នាមរបត់ខ្សែតែគឺឈឺចាប់ខ្លាំងប៉ុន្តែខ្ញុំអាចទ្រាំបានតែស្នាមដំបាននៅក្នុងទ្រូងរបស់ខ្ញុំវាឈឺចាប់មិនអាចជាបានបានឡើយពុកពុកកូនលៀបពុកសិនហើយកូនទៅរស់នៅជាមួយអ្នកម៉ែហើយណាពុកម៉ែម៉ែនៅណាកូនរស់ម៉ែហើយកូនមេព្រោះសារជើងមានសត្វតាជីពូអ្នកណាក៏ដោយបើអត់ធៀបអត់សុខគឺត្រូវតែខ្លាចជីពូកូនសង្ឃឹមថាចិញ្ចៀននោះគឺសម្រាប់តែអ្នកម៉ែម្នាក់តែឥឡូវហេតុអីក៏កូនខ្លាចទៅជាបែបនេះអ្នកម៉ែកូនមេកូនសម្លាញ់ម៉ែកូនមេការបដិរិញនេះម៉ែវាគឺជាកំហុសរបស់ម៉ែទេណាកូនតែម៉ែមិនបានប្រាប់ដល់កូនជាមុនណាម៉េចម៉ែកូនស្លាញ់ម៉ែឃើញទេយើងគឺជាអ្នកឈ្មោះតែបន្តប្រកាសទៅឡាយទេថាមានរដាមានសម្ដាំងជាព្រះដាដូណាអាម៉ាក់កូនយើងនេះបាត់ជាមានសម្ដាំងលើសអស់កម្លាំងបង្ការនៅក្នុងស្រុកនេះតែទេរាប់តាក្បាលឯងមួយផងប៉ាត់មែនហើយណាលោកសុថៃនេះហើយប៉ុន្តែតែបដឹកទេតាថ្ងៃស្អែកនេះលិតអាចទៅមានសម្ដាំងជាកំឡត់ដតីដតីក៏ថាបានដែរសុថៃទីឯងអាម៉ាក់ឯងចង់និយាយថាម៉េចស្រេចតែសតីនេះក៏ឃើញទេឯងអញដឹងហើយនឹងឯងឃើញផងបានឯងឃើញឯងឃើញម្ល៉េះឯងឡាត់ឃើញបែបណាចាប់ឆេះទៅខ្លាចជ្រូកហ្នឹងរបស់ចោតនេះខ្លាចបុយបាទណាម៉ែអាម៉ាត់គឺកំពុងតែឈួយមកវិញនឹងសក្តិស្រឡាញ់អូយអាខ្មាក់ឯងទៅឈ្លោះស្រឡាញ់ណាគេអូយឡាត់ស្រឡាញ់អាម៉ាត់គឺជាគូប្រកួតប្រជែងស្នេហាជាមួយនឹងខ្ញុំនៅលោកសុថេនេះអូយអូយអេបណ្ណសយ៉ាសក់គេគឺជាគូប្រកួតស្នេហាជាមួយបងមេថ្ងៃនេះគេឈ្នះលើចិត្តខ្ញុំប៉ុន្តែបែបនោះវិញគឺគេត្រូវចាញ់បងមេខ្ញុំពិបាកចិត្តណាស់ខ្ញុំចង់តែស្លាប់ទេនួនខ្ញុំមានរឿងពិបាកចិត្តច្រើនជាងឯងទៅទៀតតែជីវិតរស់នៅតែសេចក្តីស្នេហាប៉ុន្តែខ្ញុំមិនដាច់គិតថាចង់ស្លាប់ម្ដងណាទេនួនបងជីវិតដើម្បីកូនម៉ែកូនត្រូវការម៉ែព្រះអើយជួយជីវិតម៉ែខ្ញុំផង
ម៉ែធ្វើគ្រប់យ៉ាងដើម្បីកូនម៉ែតើកូនខ្លួននៅជាមួយអ្នកណាម៉ែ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 តែក៏ម៉ែមិននិយាយជាមួយកូនម៉ែអូគេបាជោគមួយវ៉ែអើយយ៉ាងអូខេនេះធ្វើការញាប់ឡាយញាប់ជើងតិចទៅបានទេវ៉ែធំឡាយណែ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 ពួកឯងជួយកាត់តិចណែពួកឯងមកណែអូយមកណែអាស៊ីឯងកែវ៉ែអាស៊ីឯងកែមានដល់គេមានឡាយណែឡាយទៅដល់ឆែអូយអាស៊ីឯងកែលោកមកបាត់យើងនិយាយអាស៊ីឯងកែវ៉ែកូនលោកសេភ័យហ្នឹងណាដល់អត់អូយលោកយើងកាត់ស្ងាត់ស្ងាត់ជាមួយនឹងអាកូនពូហោអូលោកសថៃនីណាកំពុងតែក៏មុខណាស់ដែរនិយាយដើមគាត់ណាគាត់នឹងឲ្យគង្វាន់ណាអូយអាបាត់អើយគឺយើងនិយាយច្រើនជាងនឹងទៀតដកយើងដឹងរឿងនាងនឹមនួនហ្នឹងដឹងមិនហ៎អូយនាងនឹមនួនហ្នឹងណាខូចខ្លួនខូចប្រាំព្រោះសហជីវៈកូនពស់ហ្នឹងអស់អាលីហើយប្រាប់ទៅអូយគង្វាន់មកដល់អាឡៅហើយគង្វាន់មកដល់អាឡៅហើយឥឡូវឯងជូនយើងទៅណាឬអត់អូយអ្នកអាតែខ្លួនឯងនេះកូនលោកសេថៃហ្នឹងស្អុយអានួយអាជាពីឡោជាពីឡោសាច់ជុកគេឡាឡាវ៉ែណែណែលឺម៉ៃបង្កែបម៉ៃបង្កែបប្រាប់បង្កែបថាជីដូនវាហ្នឹងសង្ហាយស្មន់ជាមួយនឹងណែស្អីពោះគេងកងអើយអាពោះគេងកងអាស្មន់ជាមួយពោះទៀតលោកអើយណែឃើញមនុស្សស្អីក៏ចេះខ្មាស់គេអោមែនហើយវ៉ែអូយលើលោកនេះមិនដែរឃើញទេមនុស្សអីអញ្ចឹងទេចេះខៃនេះបង្កែបហោចាចេះណែទេអ្នកឯងកងវ៉ាន់វ៉ាន់អត់ទៀតទេនេះណែរវ៉ាន់អើយឲ្យវាហៅវ៉ាន់សេដ្ឋីនេះឈឹបសាឈឹបសាអីឈឹបសាជាបេហ្គេតរកគេវ៉ាត់អូរបងអើយអូស្រន់ទីឡាម៉ាណែណោតហោហោអោហាមានអោមានហួអង្គសៃយ៉ាអង្គសៃយ៉ាឈុំសឹងឈុំសឹងឡានចាំតែអេអាយ៉ាអាប់បើជន់អង្គសៃយ៉ាអង្គសៃយ៉ាចាំខៀចេញណាមានកាអីណាអង្គសៃយ៉ាបងសៃលីបអង្គមិនក៏មិនឃើញមកជាមួយបែបនេះអូគាត់ទៅជួបរួមពិធីរៀបការរបស់បងនឹមនួនហើយហើយចុះខៀចេញលឹបអត់ទៅជួបរួមទេអូទៅស៊ីអីមកគេមានពីផងនឹងអាឃើញហើយ